ba sưu sđai phục mai bong pôn tụng ọc nia đã tăng tên dùng ba con trâu ba bản đại sản Facebook ba hay nâng bong pôn đã tăng tên dùng ba con trâu nâu kliang lộ rốt dôn Visna Kha ô tô mở rồi học bổng bấy bát nâu khẳng mục nhóm bát ní cư cư rốt dôn miên rốt dôn ba đã nhóm chọn thơ bọt bằng hai chùm nôn phí cướng ba phí cướng cư bộp hết Highlander ba bộ môi mà sân ba zone 2 និង zone 3 ណាបងប្អូនបាទបាទសម្រាប់ Highlander zone 3នេះគឺជាប្រភេទបាទរថយន្ត6ម៉ាស៊ីនប៉ុង1ពណ៌ទឹកមាសហើយមួយទៀតគឺ zone 2បាទ limited full option zone 2ប៉ុង2ណាបងប្អូនបាទដបូលបើក full ពេញតែម្ដងបាទសម្រាប់ឡានពណ៌សហើយបន្តិចទៀតនេះគឺខ្ញុំនឹងចូលទៅធ្វើបទបង្ហាញផ្ទាល់នៅរថយន្តនីមួយៗដើម្បីជូនបងប្អូនលំអិតបន្តិចតាក់ទងជាមួយនឹងតម្លៃហើយនឹងតាក់ទងជាមួយនឹងគុណភាពបាទហើយនឹងរូបភាពផ្ទាល់ដែលឲ្យបងប្អូនមកមើលផលិតមើលក្នុងគ្រឿងក្រោមបាទក៏ដូចជាលុកម៉ាស៊ីនក្តីបាទបាទគិតចេះជាប្រភេទរថយន្តមូលបាទតម្លាក់ពីកុងតឺន័រមកគឺខ្ញុំបាទនាំចូលផ្ទាល់បាទហើយក៏ direct ផ្ទាល់ផងដែរបងសម្រាប់ពុកម៉ែបងប្អូនដែរគាត់បាទរាប់បានប្រើរថយន្តពីឃ្លាំងវាសនា168ហើយសង្ឃឹមថាបាទពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានបាទឡានដែលមានគុណភាពបាទមានតម្លៃសមរម្យបាទហើយក៏ដូចជាមានការធានាត្រឹមត្រូវបាទពីឃ្លាំងយើងខ្ញុំផងដែរបាទគឺងាយស្រួលរត់បាទតាក់ទងជាមួយនឹងទីតាំងក្តីបាទគឺនៅជាប់កូស្ពានស្ទឹងមន្ត្រីបងប្អូនបាទចម្ងាយប្រហែលជា30 20ទៅ30ម៉ែត្របាទពីខាងជើងស្ពានណាបងប្អូនបាទហើយឥឡូវយើងចាប់ផ្ដើមមកមើលបាទលំអិតនីមួយៗមកនៅរថយន្ត03បាទប៉ង1 6ម៉ាស៊ីននេះមុនណាបងប្អូនបាទបាទរថយន្តមួយនេះគឺជាប្រភេទ SUV ប៉ង1 03ណាបងប្អូនដែលតែងតែនិយមបាទស្វែងរកឡាន03បាទពណ៌ទឹកមាសគឺមកដល់ហើយបាទប៉ង1ផងដែរណាបងបាទរថយន្តមួយនេះគឺទឹកថ្នាំស្រស់ស្អាតមែនទែនបាទគឺទាំងប្លុកម៉ាស៊ីនទាំងសាច់ដៃគឺសូមបញ្ជាក់ជូនបងប្អូនថាគឺអត់មានប្រភេទឡានច្រេះទេបងប្អូនបាទហើយក៏មិនមែនជាបុកកាត់តដែរធានាជូនបងប្អូនណាបាទឥឡូវយើងមកមើលប្លុកម៉ាស៊ីនបន្តិចណាអូនបើកប្លុកម៉ាស៊ីនបន្តិចបាទឥឡូវយើងមើលខាងកាយងារយើងខ្ញុំបាទនឹងបើកប្លុកម៉ាស៊ីនជូនសម្រាប់ឡានមួយនេះបាទបាទគឺ03គឺវាកប់សេរីហើយបងប្អូនបាទកប់សេរីមែនទែនបាទហើយក្នុងនោះសម្រាប់បងប្អូនដែលនិយមប៉ង1ណាបងបាទប៉ង1ឥឡូវយើងនាំមកមើលបាទទាំងអស់គ្នាមើលលម្អិតប្រភេទខាងក្នុងបាទនេះប្លុកម៉ាស៊ីនណាបងប្អូនគេបាទបាទប្លុកម៉ាស៊ីនគឺខ្ចីតែម្ដងបងប្អូនបាទគឺអត់មានបុកច្រេះទេបងប្អូនបាទគឺសំឡេងនេះគឺសំឡេងម៉ាស៊ីនឆេះណាបងប្អូនបាទនេះកាតែប្លុកម៉ាស៊ីនបងប្អូនគេបាទគឺស្អាតតែម្ដងបាទហើយសំបីតកោតើបាទក៏ស្អាតដែរហើយសាច់ដែកគ្រប់ខ្សែចងទាំងអស់គឺនៅ original គឺធានាថាបងប្អូនយកទៅប្រើមិនខុសបំណងទេបាទហើយគួយដោថ្មីជូនបងប្អូនរួចរាល់ហើយណាបងប្អូនបាទបាទសម្រាប់រថយន្តមួយនេះគឺតម្លៃ21,800ចំទុនណា21,800បងប្អូនបាទបងប្អូនមកមុនបានមុនណាសម្រាប់បងប្អូនដែលតែងមានបំណងមកចង់បងរំលោះក្តីបាទអាចធ្វើការតាក់ទងមកផ្ទាល់បាទ012010បាទ908761សម្រាប់ខាងបងរំលោះបងប្អូនណាបាទហើយឆ្នាំ03បងប្អូនមកឡានហ្លឺនគឺឆ្នាំ03បាទ03ពេញតែម្ដងណាបងប្អូនបាទបាទគឺសំឡេងឆេះបាទហើយយើងបំពាក់ទៅដល់បាទមានពិលក្រោមរួចរាល់ហើយបាទមានឈ្នន់បាទឈ្នន់កង់ស្រស់ស្អាតតែម្ដងបាទបិទដបូលបាទគឺសំឡេងឡានឆេះណាបងប្អូនឡាននេះបាទឥឡូវយើងមកមើលបាទខាងក្នុងបាទអូនចូលបើខាងក្នុងជូនភ្ញៀវយើងមើលតិចណាបាទឥឡូវយើងសូមជូនបងប្អូនមកមើលផ្ទៃក្នុងបាទសម្រាប់ឡានមួយនេះបងប្អូនបាទបាទគឺឡាននេះគឺខាងក្នុងលឿងបាទហើយកៅអីចុចបាទពុកស្បែកតែម្ដងបាទហើយសម្រាប់មញ៉េគឺគេលេងពីសុកគេមកបាទគឺមានមញ៉េចាក់ CD បានណាបងប្អូនបាទមញ៉េបងប្អូនទៅពេញចិត្តអាចដាក់កាមេរ៉ា DVD បានណាបងប្អូនបាទបាទបាទនេះតាប្លូបាទប្រភេទដំបូលបិទបងប្អូនមកប្រភេទដំបូលបិទបាទមកតម្លៃ21,800បាទបងប្អូនមកមុនបានមុនណាបងប្អូនមកសម្រាប់រថយន្តប៉ង103បងប្អូនណាបាទ01
0 3 0 1 បាទកៅអីចុចអូតូបាទនេះមើលពីក្រោយបាទមើលមើលផ្នែកខាងក្នុងខាងក្រោយបងប្អូនបាទគឺពុកស្បែកតែម្ដងបាទក្នុងលឿងបាទរថយន្តមួយនេះគឺប្រភេទ6ម៉ាស៊ីនប៉ុង1 03ណាបងប្អូនបាទកប់សេរីបាទបងប្អូនរស03គឺមកដល់ហើយបាទមកដល់ឃ្លាំងយើងខ្ញុំគឺ03ប៉ុង1បាទឡានស្អាតឥឡូវយើងមកមើលបាទក្រោមបន្តិចបងប្អូនណាបាទសម្រាប់បងប្អូននៅទីឆ្ងាយបាទគាត់ពិបាកនៅបាទនឹងមើលតែពីក្រៅបាទឥឡូវយើងមកមើលបាទផ្នែកខាងក្រោមជូនបងប្អូនអ្នកគ្នាបានជ្រាបណាបាទបាទគឺខាងក្រោមគឺមើលសាច់សាក់ស៊ីសាច់ដែរគឺបាទនៅស្រស់ញញឹមតែម្ដងបាទគឺមិនមានបាទស្នាមកាត់ឬក៏ពុកច្រេះរលួយអីទេបាទគឺនៅស្រស់ស្អាតដែរតែម្ដងបងប្អូនណាឃើញបាទនេះគឺប្រភេទបាទ6ម៉ាស៊ីនប៉ុង1បងប្អូនណាបាទ6ម៉ាស៊ីនប៉ុង1បាទស្អាតណាបងប្អូនបាទបាទបងប្អូនចាប់អារម្មណ៍បាទអាចមកមើលផ្ទាល់បានមកតតម្លៃផ្ទាល់បានណាបងប្អូនបាទចាប់អារម្មណ៍មកមើលផ្ទាល់តតម្លៃផ្ទាល់ខាងខ្ញុំនឹងមានបញ្ចុះតម្លៃជូនបងប្អូនពិសេសតែម្ដងបងបាទបាទឥឡូវបាទចាប់ពី03ប៉ុង1យើងមកមើលបាទ02 limited full តែម្ដងបាទពណ៌សបាទ02 limited full option ពណ៌សបាទប្រភេទឆ្នាំ02បាទមានសដោងខាងក្រោយបាទបាទតម្លៃ24,800 បងប្អូនណាតម្លៃ24,800បាទតម្លៃនិយាយគ្នាបានបងប្អូនណាបាទសម្រាប់យន្តមួយនេះគឺប្រភេទ full option full ពេញតែម្ដងបងប្អូនបាទ full option ពេញបាទប៉ុង2បាទហើយឥឡូវយើងមើលពីក្រោយទៅមុខវិញណាបងប្អូនខ្ញុំនឹងជូនបងប្អូនបាទមើលបាទក្រោយម្ដងបន្តិចម្ដងបន្តិចម្ដងបាទឲ្យជ្រាបថាតើបាទក្រោយស្រស់ស្អាតប៉ុណ្ណាបងប្អូនឃើញទេបាទខ្ចៅនៅ7ពណ៌ណាបងប្អូនបាទគឺសំឡេងរថយន្តឆេះណាបាទសាច់ដែកក៏ស្រស់ស្អាតបងប្អូនឃើញទេជូនបកធានាជូនបងប្អូនតាមមិនមែនច្រេះបាទមិនពុកមិនច្រេះណាបងប្អូនបាទហើយក៏មិនកាត់តដែរបងប្អូនបាទសម្រាប់រថយន្តនេះគឺមានពន្ធត្រឹមត្រូវបាទបាទហើយឡានកំពុងអត់ឆេះបាទបាទសំទឹកបាទកំពុងតែបាទហូរតក់តក់ទំនងបាទគឺមានថាម៉ាស៊ីនវានៅស្អាតណាបងប្អូនបាទអរលោកលោកស្រីអ្នកកញ្ញាទាំងអស់បាទហើយក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែនិយមមកគាំទ្រឃ្លាំងរថយន្តវាសនាខាអូតូ168បាទសូមបងប្អូនដែលពេញចិត្តបាទកុំភ្លេចចុច like និង share បាទបើបានឃើញវីដេអូនេះបាទចុច share 1ណាបងប្អូនបាទShare 1បាទដើម្បីឲ្យចែកចាយដំណេកព័ត៌មានជូនបងប្អូនដែលគាត់កំពុងស្វែងរករថយន្តបាទប្រភេទពណ៌សបាទ limited full option ពណ៌សបាទបាទពូកស្បែកបាទពូកស្បែកអាដំបូលបើកបងប្អូនណាបាទបាទ full ពេញតែម្ដងបាទក្នុងថ្មីបងប្អូនបាទនេះគឺស្រស់ស្អាតមែនទែនបងប្អូនបាទបងបើកទ្វារបាទឥឡូវយើងមកមើលបាទទ្វារម្ដងតិចបន្តិចណាបងប្អូនបាទនេះបាទ limited full បាទពុកស្បែកបាទនេះបាទ JBL បាទមញ៉េ JBL បាទពងសុវត្ថិភាព4បងប្អូនបាទបាទពណ៌សបងប្អូនបាទពណ៌សពងសុវត្ថិភាព4ប្រភេទ full option ណាបងប្អូនបាទមញ៉េប្រើឌីស6បាទដំបូលបើកបាទយើងបើកអូតូបាទយើងចង់ប្រើក៏បានចង់បិទក៏បានណាបងប្អូនបាទពុកខាងក្នុងស្អាតមែនទែនបងប្អូនណាបាទបាទសម្រាប់រឿងនេះគឺតម្លៃ24,800 បងប្អូនណាតម្លៃនិយាយគ្នាបានបងប្អូន24,800បាទប្រភេទ full option បាទមានទាំងពីរឆ្នាំបាទកង់យ៉ាន limited ទួយរលបាទកង់នៅសម្លកាឡាស្អាតណាបងប្អូនបាទ full option បាទពណ៌សបាទបងប្អូនតែទិញពីរថយន្តពីឃ្លាំងយើងខ្ញុំបាទបងប្អូនបាទមានគ្រឿងគ្រប់ណាបងប្អូនណាបាទហើយធានាជូននៅម៉ាស៊ីនប្រអប់លេខរយៈពេល1ខែហើយសម្រាប់បងប្អូនដែលតែងតែនិយមមករថយន្តមក limited fullបាទបងប្អូនអាចទិញរថយន្តនេះបានបាទក្នុងតម្លៃពិសេសណាបងប្អូនបាទ24,800បាទនៅចុះតិចតួចទៀតណាបងប្អូនបាទបាទឥឡូវយើងមកមើលប្លុកម៉ាស៊ីនបន្តិចបាទមិញបាទយើងមើលតែជើងក្រោមឥឡូវយើងមើលម៉ាស៊ីនបងប្អូនឃើញទេបាទខ្ញុំថាស្អាតស្អាតហើយបាទគឺមិនខុសបំណងទេបាទខុសតែតម្លៃបងប្អូនណាបាទបាទ
บางคนเคยบาดกอเตอร์สักได้คือสะอาดจำลองบาดเจ้าเปิลโปนะบาดนกเขียวจำลองบาดบาดบางคนมาตะเตียมาเส้นมาคือใช่จำลองบาดนกสะอาดเขียวมาคุยกันออดีบาดบาดประเภทโซนปีลิมิเต็ดฟูลบ่าថ្ងៃនេះបាទខ្ញុំធ្វើបទបង្ហាញបាទតែពីរគ្រឿងទេបាទតែពីរគ្រឿងនេះឯងបាទគឺ0203បាទ03ប៉ង1 02ប៉ង2ណាបងប្អូនណា02ប៉ង2 full បាទបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍មកកំលិចចុច like និង share បងប្អូននឹងបានតម្លៃពិសេសបាទតម្លៃពិសេសហើយបាទអរគុណមកសម្រាប់ការគាំទ្របាទអរគុណជម្រាបលាបងប្អូនណាអរគុណបាទសុខសប្បាយជូនពរសុខសប្បាយទាំងអស់គ្នាបាយបាយ